សូមគោរពនឹងជ្រាបសួរទស្សនិកជនដែលកំពុងទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពគណៈបេតិកខ្ញុំបាទនូសុផាណាសូមជូនព័ត៌មានកីឡាប្រចាំថ្ងៃសម្រាប់ព័ត៌មានកីឡាដំបូងនេះអូធិរិទ្ធធ្វើឲ្យកក្រើកនៅកម្មវិធីថ្មីសង្វៀនវើកូនខ្មែររបស់បាយ័នយប់មិញនេះអ្នកប្រដាល់វ័យក្មេងអូធិរិទ្ធបានធ្វើឲ្យអ្នកគាំទ្រពេញចិត្តយ៉ាងខ្លាំងនិងហាប់គួតពីកៅអីតែម្ដងស្រែកហោទៅតាមចង្វាក់បដូរទៅបដូរមកនៅយប់មិញនេះនៅក្នុងថ្ងៃបើកឆាកសង្វៀនថ្មីវើករបស់ទូរទស្សន៍បាយ័នធិរិទ្ធប្រាពេលត្រឹមតែ3ទឹកប៉ុណ្ណោះនៅក្នុងការបដូរដៃគូដែលជាជនជាតិមីយ៉ាន់ម៉ានៅក្នុងជំនួបអន្តរជាតិនៅលើសង្វៀនវើកកីឡាករផាដាមក៏ដូចជាអូធិរិទ្ធគឺមិនចាំបាច់ស្ទាបស្ទង់គ្នានោះទេគឺបើកឆាកប្រយុទ្ធខ្លាំងៗតែម្ដងកណ្ដាប់ដៃទៅមកនិងទាត់ក្រោមផងលើផងមិនញញើតគ្នាបន្តិចកូនសិស្សលោកធីណារិទ្ធខាងលើនេះហាក់ធន់ទៅនឹងស្នៀតរបស់ដៃគូជាងត្រូវច្រើនតែទៅនៅដើរបុកចូលហើយទាត់កីឡាករមីយ៉ាន់ម៉ាឲ្យឈឺជើងម្ខាងអញ្ញាកណ្ដាររាប់នៅចុងទឹកទី2តែម្ដងឈានដល់ទឹកទី3ធីរិទ្ធនៅតែបន្តធាក់អ្នកប្រដាល់ផាដាមរហូតដល់អញ្ញាកណ្ដាររាប់ពាក់កណ្ដាលទឹកទី3ម្ដងទៀតក្រោយមកទៀតក៏សម្រេចបញ្ឈប់ការប្រកួតត្រឹមទឹកនេះតែម្ដងព្រោះឃើញកីឡាករមីយ៉ាន់ម៉ាឈឺខ្លាំងមិនអាចប្រកួតបានទេចំណែកឯលោកនាងស៊ីវុធាអ្នកគ្រប់គ្រងប្រដាល់នៅសង្វៀនបាយ័នក៏បានឲ្យដឹងនៅក្នុងសន្និសីទសារព័ត៌មានបើកកម្មវិធីនោះថាលោកអគុណដល់ម្ចាស់ឧបត្ថម្ភវើកដែលបានមកចូលរួមក៏ដូចជាសហការជាមួយនឹងស្ថានីយ៍ទូរទស្សន៍បាយ័នជាថ្មីដើម្បីរួមចំណែកលើកស្ទួយវិស័យកីឡាឲ្យកាន់តែរីកចម្រើនការសហការបង្កើតសង្វៀននេះឡើងវាបានជួយដល់ជីវភាពកីឡាករនិងជាផ្នែកមួយជួយអភិវឌ្ឍធនធានដើម្បីត្រៀមនៅពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមឆ្នាំ2023ខាងមុខផងដែរអ្នករៀបចំកម្មវិធីប្រដាល់របស់បាយ័នខាងលើបានបន្ថែមថាខាងស្ថានីយ៍រួមទាំងសហព័ន្ធនិងខិតខំប្រឹងប្រែងរៀបចំការប្រកួតឲ្យបានល្អនិងជក់ចិត្តបំផុតនៅក្នុងនោះលោកតែមឿនក៏បានបញ្ជាក់ដល់មន្ត្រីសហព័ន្ធនានាផងដែរត្រូវធ្វើការប្រកបដោយវិជ្ជាជីវៈរបស់ខ្លួនហើយសហការជាមួយនឹងស្ថានីយ៍រួមនឹងម្ចាស់ឧបត្ថម្ភកម្មវិធីឲ្យបានល្អផងដែរគូរំលឹកផងដែរថាកម្មវិធីប្រដាល់វើកសង្វៀនគុនខ្មែររបស់ស្ថានីយ៍ទូរទស្សន៍បាយ័ននេះបើកឆាកសប្តាហ៍ទី1របស់ខ្លួនហើយនាល្ងាចម៉ោង6ម្សិលមិញនៅស្ទឹងមានជ័យសង្វៀនថ្មីនេះប្រកួតរៀងរាល់ល្ងាចថ្ងៃសៅរ៍នៅស្ទឹងមានជ័យអូធិរិទ្ធឈ្នះមីយ៉ាន់ម៉ានៅទឹកទី3លងសុភីចាញ់ថៃខណៈជោពៅឈ្នះសោតខេមវិននៅទឹកទី3ដោយឡែកសម្រាប់ព្រឹត្តិការណ៍ព័ត៌មានកីឡាអន្តរជាតិវិញម្ដង Liverpool និង Chelsea ត្រូវប៉ះគ្នានៅពាន Super Cup Liverpool នឹងមានកាតព្វកិច្ចលេងពានសំខាន់ពីរផ្សេងទៀតមុនបើករដូវកាលថ្មីខាងមុខនេះក្រោយយកឈ្នះ Tottenham Hotspur នៅក្នុងវគ្គផ្ដាច់ព្រាត់ UCL ក្រុមជើងឯក Champions League ក្តៅក្តៅនឹងប៉ះជាមួយ Chelsea ដែលជាជើងឯក Europa League នៅពានមួយដែលគេឲ្យឈ្មោះថា UEFA Super Cup Liverpool បានយកឈ្នះ Spurs នៅក្នុងលទ្ធផល 2-0 ខណៈដែល Chelsea វិញយកឈ្នះ Arsenal ដោយលទ្ធផល 4-1 ការប្រកួតរវាងក្រុមទាំងពីរនឹងធ្វើឡើងនៅខែសីហាខាងមុខនៅថ្ងៃទី14ខែសីហានៅទីក្រុងអ៊ីស្តង់ប៊ុលប្រទេសទួរគីដែលជាទឹកដីកណ្ដាលក្រៅពីនោះ Liverpool ក្នុងនាមជាក្រុមលេខ2ត្រូវលេងពានរង្វាន់ FA Community Shield មួយទៀតទល់ទៅនឹង Manchester City ដែលជាជើងឯក Premier League បាទជាចុងក្រោយសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ទស្សនិកជននៅក្នុងការតាមដានរាល់ព័ត៌មានរបស់ទូរទស្សន៍ជាតិត្បូងឃ្មុំគណៈពេលនេះខ្ញុំបាទនូសុផាណាសូមអរគុណនិងសូមគោរពលា